VP.Start ជាក្រុមហ៊ុនបច្ចេកវិទ្យាដែលបានបង្កើតឡើងនៅឆ្នាំ 2014 រហូតមកដល់បច្ចុប្បន្នក្រុមហ៊ុនមានផលិតផលនិង solution ជាច្រើនដូចជា Smart Grid System, Building Management System, Smart City និង IoT device ដែលផលិតផលទាំងអស់ត្រូវបានអភិវឌ្ឍនិងផលិតឡើងនៅក្នុងស្រុកដោយវិស្វករជំនាញដែលមានការទទួលខុសត្រូវខ្ពស់លើការងារផ្នែកនីមួយៗដើម្បីធានាបាននូវផលិតផលដែលមានស្តង់ដារនិងគុណភាពខ្ពស់ផ្នែក Media និង Graphic Design មានគ្រប់ដំណាក់កាលទាំងអស់នៅក្នុងដំណើរការអភិវឌ្ឍផលិតផលរបស់យើងចាប់ផ្ដើមតាំងពីគំនិតបឋមរហូតដល់ផលិតផលសម្រេចប្រកបដោយការយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ក្រុមការងារយើងចងក្រងនៅរាល់លក្ខណៈបច្ចេកទេសដូចជារចនារូបភាពនិងផលិតវីដេអូដើម្បីផ្ដល់ភាពងាយស្រួលជូនអតិថិជនក្នុងការស្វែងយល់ឲ្យកាន់តែទូលំទូលាយទៅលើការប្រើប្រាស់ផលិតផលប្រកបដោយទំនុកចិត្តខ្ពស់ECE Design ចាប់ផ្ដើមពីការរចនាបន្ទះសេខ្វីអេឡិចត្រូនិកអគ្គិសនីទៅតាមស្តង់ដារដោយឆ្លងកាត់ការគណនានិងធ្វើតេស្តសាកល្បងទៅតាមលក្ខខណ្ឌបច្ចេកទេសដើម្បីធានាថាប្រព័ន្ធមានលក្ខណៈដំណើរការត្រឹមត្រូវនិងជាក់លាក់ជាមួយគ្នានេះយើងបានបង្កើតលក្ខខណ្ឌផ្សេងៗនិងកំណត់អំពីហានិភ័យនៃការប្រើប្រាស់ជៀសវាងផលប៉ះពាល់ដល់បរិស្ថានគុណភាពនិងប្រព័ន្ធដំណើរការរបស់វាដោយគោរពតាមស្តង់ដារប្រវត្តិធាតុដើមទាំងអស់ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យនិងធ្វើតេស្តសាកល្បងជាមុនសិនទើបអាចយកមកប្រើប្រាស់សម្រាប់សង្វាក់ផលិតកម្មរបស់យើងMCU Programming គឺជាការរៀបចំប្រព័ន្ធដំណើរការទាំងអស់តាមរយៈ Microcontroller ដើម្បីអាចបញ្ជាក៏ដូចជាទាញទិន្នន័យទៅតាមអ្វីដែលយើងកំណត់ទុកជាមុននៅក្នុង firmware ហើយរាល់ការងារទាំងអស់នេះត្រូវបានឆ្លងកាត់ការធ្វើតេស្តសាកល្បងជាក់ស្ដែងទៅតាមដំណើរការរបស់ MCU ហើយយើងក៏គិតផងដែរអំពីលទ្ធភាពនៃការអភិវឌ្ឍ firmware ឲ្យមានភាពងាយស្រួលនៅពេលដែលមានតម្រូវការនៅពេលអនាគតដោយមិនប៉ះពាល់លើផ្នែក hardware ផងដែរMCU Programming តែងតែបន្តអភិវឌ្ឍកម្មវិធីជាប្រចាំដើម្បីធានាបាននូវរាល់គ្រប់ផលិតផលទាំងអស់របស់យើងពីមួយចំនួនទៅមួយចំនួនដើម្បីឲ្យអតិថិជនទទួលបានមុខងារថ្មីៗជានិច្ចផ្នែក Application Design យើងធ្វើទៅលើការបង្កើត User Application ដែលរួមមានទាំង Mobile App និង Computer Application ដែលប្រើប្រាស់សម្រាប់បញ្ជាទៅលើឧបករណ៍អេឡិចត្រូនិកដែលយើងបានបង្កើតឡើងក្រុមការងាររបស់យើងយកចិត្តទុកដាក់អំពីរបៀបនៃការប្រើប្រាស់របស់អតិថិជននិងភាពងាយស្រួលក្នុងការប្រើប្រាស់ Application ទាំងអស់របស់យើងកត្តាទាំងនេះបានបង្កើតជា User Experience មួយដែលអតិថិជនធ្លាប់ប្រើប្រាស់កម្មវិធីនិងផលិតផលរបស់យើងដោយងាយយល់ពីការប្រើប្រាស់ពីផលិតផលមួយទៅផលិតផលមួយផ្សេងទៀតចំពោះផ្នែកផលិតកម្មយើងវិញគឺមានតួនាទីក្នុងការផលិតរាល់ផលិតផលដែលបានបង្កើតឡើងដោយក្រុមហ៊ុនផ្ទាល់ដែលរួមមានពាក់ព័ន្ធទៅនឹងផ្នែកអគ្គិសនីផ្នែកអេឡិចត្រូនិកក៏ដូចជាផ្នែកមេកានិកហើយធ្វើការផ្គុំរាល់ផ្នែកទាំងអស់នឹងចូលគ្នាបង្កើតចេញជាផលិតផលសម្រេចមកទល់នឹងពេលនេះក្រុមការងារសង្វាក់ផលិតកម្មបានវិវត្តមកប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិដែលបំពាក់នៅបច្ចេកវិទ្យាផលិតកម្មថ្មីៗជាច្រើនបច្ចេកវិទ្យាទាំងនេះបានបង្កើននៅផលិតភាពគុណភាពផលិតផលព្រមទាំងធានាបាននូវការផ្គត់ផ្គង់ស្របតាមតម្រូវការប្រើប្រាស់របស់អតិថិជនដើម្បីធានាឲ្យបាននូវគុណភាពខ្ពស់គ្រប់ផលិតផលទាំងអស់ត្រូវឆ្លងកាត់ការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ពីក្រុមការងារផ្នែកត្រួតពិនិត្យគុណភាពឬហៅថា Quality Control គ្រប់ផ្នែកទាំងអស់នៃគ្រឿងបង្គុំនៅក្នុងផលិតផលនីមួយៗរួមមាន Controller, Mechanic និង Accessory ជាដើមត្រូវបានត្រួតពិនិត្យជាច្រើនដំណាក់កាលនិងច្រើនលក្ខខណ្ឌទៅតាមបច្ចេកទេសដោយត្រូវឆ្លងកាត់ការតាមដានពីប្រព័ន្ធដំណើរការរបស់វាដើម្បីធានាថាត្រឹមត្រូវតាមលក្ខខណ្ឌដែលបានកំណត់ការទទួលខុសត្រូវរបស់យើងលើផ្នែកគុណភាពផលិតផលដែលយើងបានផលិតជាគុណតម្លៃមួយដែលអតិថិជនទទួលបានក្នុងការប្រើប្រាស់ប្រកបទៅដោយទំនុកចិត្តខ្ពស់ផ្សាយជាអ្នកដោះស្រាយនិងប្រឹក្សាយោបល់លើផ្នែកបច្ចេកទេសជូនអតិថិជនជាមួយគ្នានេះក្រុមការងាររបស់យើងមានបទពិសោធន៍និងជំនាញទាំងការតម្លើង hardware និង software ព្រមទាំងបណ្ដុះបណ្ដាលអំពីការគ្រប់គ្រងការបញ្ជានិងប្រើប្រាស់ជូនអតិថិជនទាំងអស់ដើម្បីផ្ដល់ភាពងាយស្រួលក្នុងពេលអនុវត្តការងារនិងពិនិត្យតាមដានលើដំណើរការរបស់ឧបករណ៍ទាំងនោះក្នុងករណីចាំបាច់ផ្សេងៗអតិថិជនអាចតាក់ទងមកក្រុមការងាររបស់យើងតាមរយៈ call center ដែលរីករាយស្វាគមន៍24ម៉ោងក្នុងមួយសប្តាហ៍ឬក៏អាចអញ្ជើញមកកាន់ SIMA ANNEX ផ្ទាល់ដើម្បីប្រឹក្សាយោបល់ផ្សេងៗផងដែរយើងតែងតែផ្ដល់ទំនុកចិត្ត
ដល់អតិថិជនគ្រប់គ្នាជាមួយនឹងផលិតផលសេវាកម្មនិងបច្ចេកវិទ្យាថ្មីជានិច្ច